ថារីថាកល្យាណីបុគ្គលគួរប្រញាប់ប្រញាល់ធ្វើអំពើល្អបានជាប្រញាប់ប្រញាល់ធ្វើអំពើល្អព្រោះមកអំពីប្រញាប់ហាមឃាត់ចិត្តចាក់បាបដូចជាបុគ្គលត្រូវភ្លើងឆេះហើយប្រញាប់លុតភ្លើងនោះដូច្នោះឯងធម្មជាតិចិត្តរមែងសម្បូរទៅដោយបាបប្រមិតមានសេចក្តីកំណាញ់ការច្រណែនការលុបគុណការមឆន្ទៈនិងព្យាបាទជាដើម ព្រះរាជាណាចក្របានបុគ្គលធ្វើបុណ្យដោយកម្លាំងទុនខ្សោយឬយឺតយ៉ាវចិត្តរមែងត្រូវបាបអូសទាញហើយលិចលួងក្នុងអន្លង់បាបកម្មព្រះបរមសាស្តាទ្រង់គង់ប្រថាប់នៅនីព្រះវិហារជេតពួនប្រងទ្រង់ប្ររូបជូលេកសាដកៈព្រាមព្រាមនេះបានស្ដាប់ព្រះធម៌ជ្រះថ្លាប្រាថ្នាបូជាព្រះធម៌ប៉ុន្តែត្រូវសេចក្តីកំណាញ់គ្រប់សង្កត់ចិត្តអស់ពីយាមនៃរាត្រី លុះដល់ពេលជិតភ្លឺទើបគាត់អាចឈ្នះសេចក្តីកំណាញ់បានដោយអំណាចនៃសទ្ធានមុខតាមពិតពុទ្ធបរិស័ទយើងគ្រប់គ្នាសុទ្ធតែមានសទ្ធាជាកល្យាណមិត្តសទ្ធាបានរំដោះចិត្តយើងឲ្យរួចពីសត្រូវគឺកិលេសហើយចិត្តបានចូលមកចិត្តព្រះរតនត្រ័យហើយគ្រប់គ្រងថែរក្សាឲ្យតាំងនៅក្នុងកុសលធម៌ផ្សេងៗរហូតដល់ឲ្យឆ្លងនៅអន្លង់បួនបានទៀតផង ព្រះដ៏មានប្រភាកទ្រង់ត្រាស់ប្រគៀថាប្ររូបជូលេកសាដកៈព្រាមដូច្នេះថាអភិទ្ធរេថកល្យាណេបាបាចិត្តតាំងនិវេរយេទុនថាងហេកតោបញ្ញាបាបាស្មឹងរមតិមនុបុគ្គលគួរប្រញាប់ប្រញាល់ធ្វើអំពើល្អគួរខត់ចិត្តចាក់បាបព្រោះថាកាលបើបុគ្គលធ្វើបុណ្យយូរចិត្តរមែងត្រេកអរក្នុងបាប ពុទ្ធភាសិតនេះដកស្រង់ពីបត្រៃបិដកលេខ52ទំព័រ 46 បន្ទាត់ទី10